ចឹងប្រសាទខាងចឹងតាមសូត្រខាងរៀនបាត់ហើយធម៌ប្រពុតអញ្ចឹងហើយពីដែលស្ដាប់ធម៌ពីដែលរៀនធម៌មានតែថ្ងៃសិលបើថ្ងៃបុណ្យហ្នឹងយើងរវល់រឿងមហូបរឿងអាហាររឿងទទួលរយៈភៀវមិត្តភ័ក្ដិយីរោគ្នាអញ្ចឹងទៅយើងទៅតែគ្មានពេលដើម្បីស្ដាប់ធម៌ហើយនឹងនិយាយធម៌បើគឺមានថ្ងៃសិលបើអញ្ចឹងបើថ្ងៃសិលយើងមិនស្ដាប់ទៀតគឺមិនសូវទៀតនឹងកាន់តែឆ្ងាយបាត់កាន់តែឆ្ងាយបងគ្នាបើទាំងយោមក្ដីទាំងអាត្មាក្ដីគឺចេះតែធ្វើដំណើរទៅមុខអាត្មាខែកន្លងទៅនឹងខែនេះដឹងខ្លួនឯងថាបូទេបូចៅបាត់ភ្នែកញោមត្រូវការភ្នែកទីត្រូវការភ្នែកទីមួយទៀតឡើងភ្នែក4ដល់ខ្លួនឯងគាត់ទៅប្រែមែនតាឥឡូវអែកុំវត្តកាត់អើយលោកកាត់ពាក់ទៀតហើយចាំពាក់នៅក្នុងទៅបុនស្អីធំទៅវត្តមនីសតាណាណាព្រះអង្គពាក់ស្អាតទៅពាក់វ៉ែនតាគឺមានផ្នែកទៅដល់6ញោមផ្នែកខ្លួនឯង2ផ្នែកវ៉ែនតា2ឡើង4ប៉ុន្តែផ្នែកតូចមួយទៀតសម្រាប់មើលចិត្តនោះ2ទៀត2ទៀត6ឡើង6ហើយដល់ពេលងើបមកបន្តិចទៅចង់មកផ្នែកតូចផ្នែកធំឡើង7បើអត់ខត់គាត់ចោលផ្នែកទៅឡើង7ឡើងទីកែញោមចាំបាទអញ្ចឹងទៅអត់ចាំពាក់ព្រះអង្គជន់ប៉ុណ្ណឹងចំណិតបន្តិចបណ្ដាយពេកទៀតគឺវិញហើយព្រះអង្គប្រើរាល់ថ្ងៃទៅព្រះអង្គបានដឹងព្រះអង្គប្រើរាល់ថ្ងៃគួយមើលកុំជ្រើអញ្ចឹងអានជាងផ្នែកទៅទេញោមបើមើលឆ្ងាយមើលឆ្ងាយដូចមើលផ្លាកផ្លូវផ្លាកអីមើលឃើញច្បាស់អញ្ចឹងព្រះអង្គអន់ចិត្តទេអានកាលណាត្រូវការសុភៈទេគុណហ៎និយាយអន់ចិត្តអន់ចិត្តអញ្ចឹងអាហ្នឹងឈ្ងោកអញ្ចឹងអត់អីមើលឃើញអានសុភៈអត់អីទេញោមតែមើលមកប៉ុណ្ណេះមកគឺប្រឹងប្រឹងអមរតិឆាយចឹងអមរតិណេះប្រលណាដល់រិញញោមដែលនិយាយថាសត្វតបគេនិយាយមកណាបើសត្វតបគេគឺថាមិនមែនញោមអាត្មាក៏អញ្ចឹងដែរឡើងគេទៀមទីឯប៉ណេដែរដឹងខ្លួនឯងថាបាត់ហើយបាត់ប៉ណេអត់អត់មិនបាត់ប៉ុណ្ណាបាទឥឡូវស្មាសុំលើកយកធម៌មកសម្ដែងចែកញាតិញោមដើម្បីពិចារណាព្រះធម៌ទេសនាអំពីការធ្វើទៀនញោមបានធ្វើទៀនជារៀងរហូតមកតាំងពីនៅតូចរហូតដល់ចាស់ប៉ុណ្ណេះគឺថាធ្វើទៀននឹងឃើញតែធ្វើទៀនញោមណាព្រះគេនឹងអានលោកជូនលុយជូនកាក់ឲ្យអ្នកនេះឲ្យអ្នកនោះសន្តិយការធ្វើទៀនរបស់ញោមប៉ុន្តែទៀននឹងមានសេចក្តីសំដែងរៀបរាប់អត្ថាធិប្បាយពុស្ដាណាញោមច្រើនឥឡូវនិយាយដល់សង្ខេបមួយថាដើម្បីបានទៀនឲ្យមានផលាអានិសង្ច្រើនតើ
ងត្រូវធ្វើប្រកបដោយអង្គប៉ុន្មានយើងណាដឹងអង្គ4យល់មកព្រោះទៀនហ្នឹងអាត្មាបានសំដែងជូនញោមមកចប់ហើយមកធ្វើមូលដល់មុនហើយសំដែងចប់ញោមក៏ផ្លេចអាត្មាក៏ផ្លេចហើយញោមមកឥឡូវទៀនដែលមានអានិសង្ឃច្រើនត្រូវប្រកបទៅដោយអង្គ6ញោមមកលោកហៅថាឆលាំងកទៀនមានទៀនប្រកបដោយអង្គ6អាត្មាយករឿងនិទានមកសំដែងប្រាប់ញោមឲ្យញោមចាប់យកនៅអង្គនិទានតើញោមចាប់បានប្រមាណញោមហើយចង់លើករឿងមួយដែលឈ្មោះហៅថាតុកតធីតាញោមដាលឿញោមតុកតធីតាញោមដាលឿតែលោកណាសំដែងខ្ញុំយកចាប់ប្រហែលបន្តិចទៅលើកដល់ផ្លេចនោះមានណៃតុកតធីតាហ្នឹងនៅក្នុងប្រសូតហ្នឹងបទកនិកាយយកបានអានហ្នឹងណាដូចចង់ហៅថាដូចជាទៅព្រះអង្គប្រហែលមើលបន្តិចទៅអាដាំផ្លេចសាច់ឃឿយាមពីសម័យមួយនៅក្នុងក្រុងរាជគ្រឹះមានជំងឺអាសន្នរោគអហិវេទរោគណាញោមអាសន្នរោគញោមធ្លាប់ឮហ្នឹងព្រោះស្លាប់មនុស្សឆ្លងគ្នាឆ្លងគ្នាពីមួយទៅមួយហើយឮចាស់ចាស់ពីដើមថាហៅគ្នាផងញោមមានណាហៅបានថាឮចាស់ចាស់និយាយពីយប់យប់ហៅគ្នាអត់ឡូមកហៅគ្នាឧទោណានាឈ្មោះអីចឹងទៅពីយប់មកហៅឈ្មោះហ្នឹងជំងឺនឹងងាប់ទៅអត់ទៅឆ្ងាយវល់វល់មកហើយឈ្មោះហ្នឹងហើយបើអ្នកនឹងឮហើយឆ្លោយងាប់ដែរបើមួទេចឹងណាយើងស្លាប់ទៅនឹងពលឹងវាអត់ទៅនេះព្រោះយើងអត់មានឈឺនេះផ្លឹបទៅផ្លឹបទៅហ្នឹងហើយនឹងអាត្មាឮញោមអាត្មាអញ្ជើញទៅខ្វាយយើងធ្លាប់មានសន្តរោនឹងដែរញោមដើមរឿងនៅក្នុងក្រុងរាជគ្រឹះហ្នឹងគឺមានជំងឺហ្នឹងស្លាប់មនុស្សអស់រលីនៅក្នុងគ្រួសារមួយហ្នឹងម្ដាយក៏ស្លាប់ឪពុកក៏ស្លាប់បងប្អូនក៏ស្លាប់អូស្លាប់អស់រលីតាំងរឿងហ្នឹងចឹងដល់ពេលស្លាប់អស់រលីនៅតែម្នាក់ឯងណាញោមណាហើយអ្នកនៅតែម្នាក់ឯងហ្នឹងគឺឈ្មោះថាតុកតៈធីតាដល់អស់ត្រង់សម្បត្តិរបស់ទៀនគេណាតុកតៈធីតាហ្នឹងគឺថាផ្ទះក៏អត់មាននៅបងប្អូនម៉ែឪក៏អត់ទ្រព្យសម្បត្តិក៏អត់អញ្ចឹងហើយចុះពីផ្ទះហ្នឹងទៅនៅតាមសម្យាផ្ទះអ្នកដតីអញ្ចឹងរស់ពីមួយថ្ងៃទៅមួយថ្ងៃដោយអ្នកដតីគេអាណិតគេស្រឡាញ់គេឲ្យហើយរបស់នេះគេឲ្យហ្នឹងគេឲ្យអីញោមបាយក្តាំងបាយអីហ្នឹងដល់ពេលគេឲ្យហ្នឹងគេឲ្យរបស់ដែលសល់ពីគេណាបាយក្តាំងមានរបស់គេទទួលទៀននឹងទេរបស់ល្អគេសាកណាបោះសហើយរបស់សគឺបាយកកនិងបាយក្តាំងនេះយំកណាអត់លឺថាមហោបទេនឹងតែបាយកកបាយក្តាំងណាលឹងបាយក្តាំងហើយមានតែប៉ុណ្ណឹងតំគេគេឲ្យអញ្ចឹងហើយនាងហ្នឹងពិសាទៅបាយកកបាយក្តាំងរស់ទៅព្រោះទាំងគេឲ្យនឹងតហើយសម្រាប់នៅសម្យ៉ាផ្ទះគេហ្នឹង
ថ្ងៃមួយព្រះមហាកាសបៈទ្រង់ចូលនិរោធសមាធិ7ថ្ងៃហើយក្រោយមកក៏លោកចេញនិរោធសមាបត្តិហ្នឹងដល់ពេលចេញធម្មតាព្រះអរហន្តពេលដែលលោកចេញហើយលោកតែងតែរំពឹងមើលតើសត្វណាមានឧបនិស្ស័យដែលទៅប្រុសបានទៅប្រុសហ្នឹងមានន័យថាទៅឲ្យមនុស្សហ្នឹងចេះដាក់ទានចេះធ្វើបុណ្យហើយដោយអំណាចនៃការដាក់ទានហ្នឹងការធ្វើបុណ្យហ្នឹងក៏រួចផុតអំពីសេចក្តីទុក្ខណាញោមណាស្លាប់ជាជាតិហ្នឹងទៅបានទៅកើតនៅឋានសួគ៌ប្រុសសត្វហ្នឹងឲ្យផុតអំពីទុក្ខទុក្ខនៅក្នុងវាលវត្តអសង្សារទុក្ខនៅក្នុងបច្ចុប្បន្នហ្នឹងព្រះមហាកាសបៈហ្នឹងលោកប្រមាណមើលទៅឃើញថាអូនាងទុក្ខតធីតាហ្នឹងមានឧបនិស្ស័យខ្ពស់ណាស់គួរអាត្មាអញទៅប្រុសនាងទៅបណ្ឌបាទចង្ហាន់ពីនាងនាងប្រកាសជាប្រគេនហើយបែរក្តាំងណាញោមសួរថាលោកចង់បានចង្ហាន់នឹងឆាន់ក៏ចង់បានអីទេលោកទៅប្រុសទៅប្រុសនាងហ្នឹងទេមានឧបនិស្ស័យនាងនៅក្នុងរឿងហ្នឹងគឺថាព្រះមហាកាសបៈហ្នឹងគឺចង់ទៅប្រុសនាងហ្នឹងមិនចង់បានចង្ហាន់ឆាន់មិនឃ្លានទេណាញោមក្នុងហ្នឹងដឹងថានាងហ្នឹងនឹងអស់ជីវិតឆាប់ឆាប់ហ្នឹងតែហ្នឹងបាទអឺប្រមាណមើលទៅលោកមានពុពេនិវាសានុសតិញ្ញាណនោះដឹងដឹងថាវិជាតិមុនយ៉ាងម៉េចយ៉ាងម៉េចចឹងប្រមាណមើលទៅឃើញថានាងហ្នឹងកាលពី3ជាតិមុនគឺថាជាម្ដាយរបស់លោកត្រូវទៅប្រុសនាងហ្នឹងចឹងក៏និមន្តទៅប្រុសចេញពីនិរោធសមាបត្តិក៏និមន្តទៅប្រុសទៅដល់ពេលពងតែនិមន្តមកស្រាប់សកទេវរាជមើលទៅឃើញថាអូអញបានធ្វើបុណ្យជាមួយនឹងព្រះមហាកាសបៈហ្នឹងបានបុណ្យច្រើនណាស់អញ្ចឹងក៏យាងចុះមកពាក់កណ្ដាលផ្លូវខាត់ព្រះមហាកាសបៈអត់ទទួលទានអញ្ចឹងព្រះមហាកាសបៈហ្នឹងក៏មានបណ្ឌិកាថាសកទេវរាជក៏មកប្លន់យកបុណ្យរបស់អ្នកដទៃសុំមេត្តាសុំអាណិតសុំកុំយកបុណ្យអ្នកដទៃកុំប្លន់បុណ្យអ្នកដទៃណាញោមអញ្ចឹងសកទេវរាជហ្នឹងក៏មិនបានដាក់បាតចំពោះព្រះមហាកាសបៈហ្នឹងទេព្រះមហាកាសបៈហ្នឹងក៏អានិមន្តទៅដល់ទីស្នាក់នៅរបស់នាងទុក្កតធីតាហ្នឹងក៏ទ្រង់បណ្ឌបាទនៅទីនោះហើយនាងទុក្កតធីតាហ្នឹងពេលឃើញព្រះមហាកស្បៈកាលណាមកគឺថាសប្បាយចិត្តរីករាយចិត្តគឺថាភ្លឹកភ្លឹកស្មារតីមិននឹកស្មានថាមានព្រះអរហន្តទើបតែនឹងចេញពីនិរោធសមាបត្តិហើយនិមន្តទៅទ្រួតបាទនៅខាងមុខនៅទីដែលខ្លួនឯងស្នាក់នៅខ្លួនឯងក្រទៀតមានតែបាយកក់និងបាយក្តាំងហើមតើគឺថាសបាយរីងរីខ្លាំងផ្លឹកខ្លួនឯងដូចថាប៉ះពាល់ខ្លួនណាទៅដូចថាមិនដឹងថាចង់ខ្លួនណាញោមទៅតែមិនដឹងថាខ្លួនណាវាសបាយពេកទេញោមញោមធ្លាប់សបាយចឹងណាពេលដែលញោមអខ្លាំងពេលញោមសបាយខ្លាំងគឺថា
វាភ្លេចខ្លួនថាវាមិនដឹងថាខ្លួនឯងជាស្អីណាអាសុវ័យចាគាត់ដឹងខ្លួនទេអានឹងដូចដែកខ្លួនណាព្រះអង្គបងណាបិយឯកណាបាទដូចដែកដូចជានិយាយរឿងអាត្មាតិចចុះកាលដែលនៅស្រុកខ្មែរហើយញោមធေါ်ក៏ផ្ញើលុយទៅណាបាទលុយដុល្លារហើយនៅរៀនស្រុកខ្មែរដែលស្គាល់លុយដុល្លារណាញោមណាគង់តែខ្វះលុយដើម្បីតែញញានឆានផងហើយគាត់ប្រគេន120 120ដើម្បីរៀនមួយឆ្នាំខាង20ដុល្លារខាង20ដុល្លារគេយកទៅឲ្យស្រាប់តែគេទៅដល់គេហៅទៅអត់ដឹងផងគេហៅចេញទៅគេថាអូគេយកបច្ច័យមកប្រគេនគាត់តែឃើញលុយហ្នឹងគឺថាអារម្មណ៍ដែរចូលមកទៅហ្នឹងហើយបាទគេថាដកដង្ហើមអត់ប្រកដីអានេះគឺយើងហើយអឺរឿងហ្នឹងចឹងមកវាសុបាយដល់ស្មាមដល់ហ្នឹងណាស្មាមដល់ហើយនាងតុបតធីតាហ្នឹងគឺឃើញព្រះមហាកសបៈហ្នឹងគឺមានចិត្តអញ្ចឹងសុបាយរីករាយវាគ្មានអ្វីដល់ប្រឡងឡងមកសុបាយយ៉ាងណាវាអត់មានដល់ណាយកគឺយកបាយកដាំងទៅដាក់បាត្រព្រះមហាកសបៈហ្នឹងដាក់បាត្ររួចហើយក៏ព្រះមហាកសបៈហ្នឹងទ្រង់ងាកមើលឆ្វេងស្ដាំមកក្រោយអញ្ចឹងទៅក៏អាចជួននៅជុំវិញហ្នឹងក៏រៀបចំកន្លែងដើម្បីឲ្យព្រះអង្គឆាន់នៅកន្លែងហ្នឹងអឺរួចហើយក៏គួងឆាន់នៅកន្លែងហ្នឹងហើយក៏ផតតានមោទនាយល់មកបាទផតតានមោទនាអនុមោទនានៅទេយទានរបស់នាងទុគតតិដាហ្នឹងហើយនាងទុគតតិដាសប្បាយរីករាយស្ដាប់ការអនុមោទនារបស់ព្រះមហាកស្បៈរួចហើយក៏ព្រះមហាកស្បៈហ្នឹងប្រាប់នាងតាមទៀតថានាងដឹងទេកាលពី3ជាតិមុនហ្នឹងនាងជាម្ដាយរបស់ខ្ញុំអញ្ចឹងនាងកាន់អសប្បាយទៀតហ្នឹងសបាយកាន់តែខ្លាំងត្រេកអរកាន់តែខ្លាំងមិនមនុស្សធម្មតាណាមានគ្រប់ដំណាំបានព្រោះជាម្ដាយរបស់ព្រះមហាកស្បៈនឹងទៀតណាការធ្វើទៀនដោយបាយក្ដាំងចំពោះព្រះមហាកស្បៈបានអានិសង្ឃច្រើនណាស់រហូតដល់នាងនឹងផ្លាប់ទៅអស់បុណ្យទៅក៏បានទៅកើតក្នុងឋានសួគ៌ដែលមានទឹកវិមានមានសម្បត្តិសួរនឹកឃើញអីបាននឹងចែកនឹងឥឡូវថ្មសួរញោមថានាងនឹងបានធ្វើទៀនចំពោះព្រះមហាកស្បៈហើយធ្វើទៀនដោយអាត្មាមានពុទ្ធិកាកណ្ដាលប្រាប់ញោមថាដើម្បីបានបុណ្យច្រើននោះត្រូវប្រកបទៅដោយអង្គ6ដល់ចលាំងកតិណៈយល់មកចលាំងកទៀនឬក៏ចលាំងកទៀនណាឥឡូវយើងពិនិត្យមើលរឿងហ្នឹងតើមានអង្គអ្វីខ្លះដែលយើងក៏សម្គាល់បានបាយបាយក្តាំងទេមិនបាយរយោងអញ្ចឹងទេណាយកបាយយកទៅដល់បាយអស់ពីចិត្តទេយើងសម្រាប់សម្រាមមហូបអាហារផ្លែឈើហើយនាងហ្នឹងតើបាយក្តាំងទេតែនាងធ្វើទៀនអត់មានទំនៀមចិត្តមានធ្វើដល់ចិត្តមានស្មោះអត់មានរឿងទៀនមានតែបាយក្តាំងទៅធ្វើបាយអានឹងធ្វើដល់ស្មោះដល់ស្មោះចិត្តអត់មានទៀនបាយក្តាំងឲ្យទៅនាងមិនទៅឆ្អែតបងក៏នាងសុខចិត្តអត់មានកម្លាំងមាន6មិនមានតែ1ខ្ញុំគិតមកអីផ្សេងទៀតចេះមកដល់
ហើយញោមយល់មិនហ្នឹងដូចគ្នាបាទដូចគ្នាឲ្យត្រូវបាទនាងមានតែបាយក្តាំងណាហើយបាយក្តាំងហ្នឹងសល់វិគេទៀតគេអោមិនមែននាងនឹងដាំទេគេសល់ចឹងនិយាយថាគេចោលណាប៉ុន្តែដោយសារគេអណិតនាងគេឲ្យនាងទៅពេលដែលនាងបានបាយក្តាំងហ្នឹងមកទួលទៀនបាយហ្នឹងវាខ្លាយទៅមានតម្លៃទៅវិញម្ចាស់គេដើមនោះគឺគេចោលបានអញ្ចឹងប៉ុន្តែបាយមិនដល់នាងគឺបាយហ្នឹងមានតម្លៃទៅវិញគឺនាងຕົកវិសាដើម្បីឲ្យរស់មានជីវិតតទៅមុខទៀតអញ្ចឹងបាយក្តាំងហ្នឹងមានតម្លៃណាស់ចំពោះនាងទោះបីជាបាយហ្នឹងម្ចាស់ដើមគេចោលក៏ដោយប៉ុន្តែចំពោះនាងគឺថាមានតម្លៃណាស់ជារបស់មានតម្លៃបាទហើយនាងនឹងមានតែបាយក្តាំងប៉ុណ្ណោះបបាយកោបាយក្តាំងមានតែប៉ុណ្ណោះអត់មានលឹះអីនឹងទេទេគឺថាញោមមានមាសមានពេជ្រមានជៀនមានកវលមានស្អីផ្សេងផ្សេងទៀតអាហ្នឹងបាយនឹងមិនសូវមានតម្លៃណាយោគេថាអត់មានបាយមិនសូវមានតម្លៃដូចការជំនាន់ប៉ុលពតចឹងណាយោគេថាពេលណាញោមអត់មានបាយគឺថាបាយនឹងមានតម្លៃមែនទេយកមាសយកពេជ្រយកស្អីផ្សេងទៅដូរឲ្យតែគេដូរឲ្យប្រហែលគេដូរណាយោដល់ណាអញ្ចឹងបាយក្តាំងយពោះនាងតុកតាធីតាហ្នឹងគឺថាមានតម្លៃលើសអ្វីមិនទាំងអស់ស្មារតីជីវិតទេញោមព្រោះស្មារតីជីវិតបើអត់ហ្នឹងស្លាប់អញ្ចឹងនាងយករបស់ដល់ថ្លៃបំផុតរបស់នាងហ្នឹងទៅដាក់បាតចំពោះព្រះមហាកស្សបៈហ្នឹងគឺបានបុណ្យច្រើនណាស់បានបុណ្យច្រើនណាស់អញ្ចឹងបុណ្យច្រើននេះបានបុណ្យច្រើនគឺនាងធ្វើប្រកបទៅដោយអង្គ6បងអង្គ6អង្គនេះខ្លះមកនិយាយគិតមកលោកហៅថាចលាំងកទៀនបើចលាំងកទៀនឬចលាំងកទៀនអ្នកហ្នឹងអង្គ6ហ្នឹងគឺ3អង្គកើតចេញអំពីអ្នកឲ្យហើយ3អង្គទៀតកើតចេញអំពីអ្នកទទួលព្រោះអ្នកឲ្យត្រូវឲ្យប្រកបទៅដោយអង្គ3ហើយអ្នកទទួលហ្នឹងត្រូវទទួលប្រកបទៅដោយអង្គ3ដែរមិនបានបួនច្រើនអញ្ចឹងអ្នកឲ្យនាងតុកតៈធីតានឹងឲ្យប្រកបទៅដោយអង្គ3នឹងមានអង្គឯខ្លះទី1ពុពេវៈទានាសុមនោហោតិទី2តេតាំងចតាំងបសាទេតិទី3ទេថាអតមនោហោតិពពិវៈទានាសុមនោហោតិមានន័យថាអ្នកឲ្យទានមានចិត្តត្រេកអរនៅពេលមុនឲ្យទានទី2តេតាំងចតាំងបសាទេតិមានន័យថាអ្នកឲ្យទានមានចិត្តត្រេកអររីករាយនៅពេលដែលកំពុងតែឲ្យទានទី3តេថ្វាអត្តមនោហោតិអ្នកឲ្យទានមានសេចក្តីពេញចិត្តសប្បាយរីករាយនៅពេលដែលបានឲ្យទានរួចហើយអង្គទាំង3នេះស
ំដៅទៅលើអ្នកឲ្យទានត្រូវមានសទ្ធាជ្រះថ្លាសប្បាយរីករាយពេញចិត្តនៅពេលដែលមុនឲ្យទាននៅពេលដែលកំពុងតែឲ្យទាននិងនៅពេលដែលបានឲ្យទានរួចហើយរីឯអ្នកទទួលទានដែលមានភាសាបាលីថាបដិគ្គហៈគឺអ្នកទទួលនៅទេយទានត្រូវមានអង្គ3ដែរទី1វិតរិគាវិហោន្តិរិគៈវិនយាយៈបដិបណ្ណោទី2វិតតោសាវិហោន្តិតោសៈវិនយាយៈបដិបណ្ណោទី3វិតមោហាវិហោន្តិមោហវិនយាយៈបដិបណ្ណោវិតរិគាវិហោន្តិរិគៈវិនយាយៈបដិបណ្ណោមានន័យថាអ្នកទទួលទានមិនមានរិគៈនៅក្នុងខណ្ឌសន្តានឬកំពុងតែអប់រំបន្ទំកាយវិចារចិត្តឲ្យអស់ទៅនៅរាគៈរាគៈគឺសេចក្តីត្រេកត្រអាលក្នុងកាមគុណទី2វិតតោសាវិហោន្តិតោសៈវិនយាយៈបដិបណ្ណោអ្នកទទួលទានមិនមានតោសៈនៅក្នុងខណ្ឌសន្តានឬក៏ជាអ្នកអប់រំបន្ទំកាយវិចារចិត្តឲ្យអស់ទៅនៅទោសៈគឺកំហឹងគំនុំគំគួននៅក្នុងចិត្តរបស់ខ្លួនទី3វិតមោហាវាហោន្តិមោហវិនយាយៈបដិបណ្ណោអ្នកទទួលទានមិនមានមោហៈឬកំពុងតែប្រតិបត្តិអបរំបន្ទំកាយវិចារចិត្តដើម្បីឲ្យអស់ទៅនៅមោហៈគឺការវង្វេងការមិនដឹងខុសមិនដឹងត្រូវការមិនដឹងហេតុមិនដឹងផលការមិនឃើញនៅចតុអរិយសច្ចៈគឺសច្ច4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈសរុបសេចក្តីមកការដែលធ្វើទានមានផលាអានិសង្ច្រើនត្រូវប្រកបដោយអង្គ6គឺអ្នកឲ្យទានប្រកបដោយអង្គ3ឯអ្នកទទួលទានប្រកបដោយអង្គ3អ្នកឲ្យទានប្រកបដោយអង្គ3គឺមានចិត្តសប្បាយរីករាយជាពុនពេកមុនពេលឲ្យទានមានចិត្តសប្បាយរីករាយនៅពេលកំពុងតែឲ្យទាន
មានចិត្តសប្បាយរីករាយនៅពេលដែលឲ្យទានរួចហើយរីឯអ្នកទទួលទានមានអង្គ3ដែរគឺជាអ្នកទទួលទានដែលមិនមានរាគៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅរាគៈអ្នកទទួលទានមិនមាននៅទោសៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅទោសៈអ្នកទទួលទានមិនមានមោហៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅមោហៈទី1ពុពេវៈទានាសុមនោហោតិមានន័យថានាងហ្នឹងមិនមែនធម្មតាទេមិនមែនដូចញោមមិនមែនដូចអាត្មាហ្នឹងទេនាងហ្នឹងមានឧបនិស្ស័យច្រើនណាស់នាងហ្នឹងជាមនុស្សល្អមិនមែនធម្មតាទេញោមគិតមើលម្ដាយស្លាប់បាត់ឪពុកស្លាប់បាត់បងប្អូនស្លាប់បាត់នៅតែម្នាក់ឯងមកគ្រួសារហ្នឹងគឺនៅតែម្នាក់ឯងរួចផុតតែម្នាក់ឯងជាមនុស្សយ៉ាងម៉េចញោមដូចជំនាន់ពលពតទេណាគេស្លាប់រាប់លានអ្នកយើងរស់បានណាមិនមែនធម្មតាទេមានន័យថាប៉ុនច្រើនណាយោពីអតីតកាលហើយនាងហ្នឹងក៏ធ្លាប់ជាម្ដាយរបស់ព្រះមហាកាសបៈអង្គទៀតអញ្ចឹងប៉ុនច្រើនណាយោធ្លាប់ជាតិមកហើយរហូតដល់ចិត្តចង់ក្រោយហ្នឹងហើយនៅក្នុងពេលបច្ចុប្បន្នហ្នឹងទៀតពេលដែលឃើញព្រះមហាកាសបៈព្រាមគឺថានាងហ្នឹងសប្បាយមែនទេធម្មតាអ្នកក្រណាអត់ចង់ឲ្យស្អីទៅណាណាញោមព្រោះអត់មានអីទូទានអញ្ចឹងឲ្យនាងមានបាយក្តាំងហើយបាយក្រងអញ្ចឹងមកឲ្យគេបានអីទូទានងប់ខ្លួនឯងអញ្ចឹងនាងហ្នឹងអត់មានអ្នកឃើញថាអូអញទុកខ្លួនអញអញមិនដាក់បាតទេគឺថានាងហ្នឹងគាត់តែឃើញព្រះមហាកាសបៈពេលណាណាសប្បាយចិត្តរីករាយហ៊ូពីអ្វីអ្វីទាំងអស់អញ្ចឹងញោមមានន័យថាមកពីបុណ្យរបស់នាងពីអតីតកាលនោះគ្រាន់តែឃើញព្រះភ្លៀងមានសទ្ធាជ្រះថ្លាសប្បាយរីករាយអត់មានមន្ទិលអីទេសោះអត់មានគិតថាអញទៅទៀនឬអត់ទៀតដាក់បាតឬក៏អត់អត់មានគិតចឹងណាទាំងស្រុងតែម្ដងគឺថាចង់ដាក់បាតនឹងខ្លាំងណាស់ទោះបីជាមានសប្បាយក្តាំងក៏ដោយនេះហៅថាពុពេវៈទានាសុមនោហោតេគឺថាមានចិត្តសប្បាយរីករាយក្នុងការធ្វើទានក្នុងការមុនក្នុងការមុនហ្នឹងណាហើយទី2ពេលដែលកំពុងតែធ្វើទានហ្នឹងណាកំពុងតែដាក់បាតយល់កំពុងតែដាក់បាតគឺថាសប្បាយរីករាយពេញចិត្តនៅក្នុងការដាក់បាតអត់មានស្មានស្មានរមើរមីធ្វើឬក៏មិនធ្វើចិត្តនឹងរុញចុះរុញឡើងស្ទាក់ស្ទើរណាញោមអត់មានចឹងគឺថាសប្បាយរីករាយតែម្ដងច្បាស់លាស់បិទប្រកាសរឹងមាំខ្លាំងមែនតើណាញោមនឹងហៅតេតាំងចតាំងបសាទីតេហើយទី3លោកថាតេធ្វាអត្តមនោហោតេតេធ្វាអត្តមនោហោតេហ្នឹងមានន័យថាពេលដែលនាងឲ្យហើយពេលដែលដាក់បាដូចហើយហ្នឹងណាព្រះមហាកាសបៈហ្នឹងក៏ប្រាប់ថានាងហ្នឹងត្រូវជាមេត្តារបស់ខ្ញុំទី3ជាតិមុននោះអញ្ចឹងកាន់តែសុខស្រួលទៀត
ខ្ញុំឃើញដាក់ទៀនរួចហើយកាន់តែសុបាយសុបាយកាន់តែខ្លាំងអកាន់តែខ្លាំងរីករាយកាន់តែខ្លាំងក្នុងចិត្តហ្នឹងអញ្ចឹងនាងហ្នឹងឃើញប្រកបដោយអង្គ3ខ្ញុំពេលមុនធ្វើទៀនហ្នឹងគឺថានាងហ្នឹងមានបុណ្យច្រើនធ្លាប់ជាម្ដាយរបស់មហាកស្បៈហើយរួចផុតអំពីកាសន្តរោគណាញោមគឺអ្នកធ្វើទៀនផងគឺសុបាយរីករាយក្នុងការធ្វើទៀនហ្នឹងផងបើសិនជាគាត់មិនបានធ្វើទៀនបានធ្វើបន់មិនមានបន់ច្រើនម្លេះមិនរួចផុតអំពីជំងឺអាសន្នរោគទៅនេះមកហើយទី2គឺថាពេលដែលដាក់បាតហ្នឹងគឺនាងសុបាយរីករាយណាស់បាយរីករាយមែនតើហើយពេលដែលដាក់បាតរួចហើយហ្នឹងគឺថាសុបាយកាន់តែខ្លាំងណាញោមណាអញ្ចឹងនាងហ្នឹងធ្វើប្រកបទៅដោយអង្គ3ហ្នឹងបាទព្រោះហើយចំពោះព្រះមហាកស្បៈវិញដែលជាអ្នកទទួលទៀនរបស់នាងហ្នឹងលោកក៏ជាអ្នកប្រកបទៅដោយអង្គ3ដែរទី1វិតរិគីវិហោតិរិគីវិនិយយបដិបណ្ណោជាអ្នកអស់ហើយនៅរិគីឬក៏ជាអ្នកប្រតិបត្តិដើម្បីអស់ទៅនៅរិគីរិគីនឹងស្អីខ្ញុំដឹងរាគៈនឹងគឺសេចក្តីត្រេកត្រអាលញោមការត្រេកត្រអាលនៅក្នុងកាមកាមគុណមានប៉ុន្មានញោមអូកាមគុណមាន5គឺរូបសំឡេងក្លិនរសហៅថាពៈមើលណាហើយព្រះមហាកាសបៈលោកអស់ទៅនៅរាគៈហ្នឹងអស់ទៅនៅរាគៈហ្នឹងមិនមែនប្រតិបត្តិដើម្បីអស់ទៅនៅរាគៈហ្នឹងគឺអស់ទៅនៅរាគៈហ្នឹងបានចូលនិរោធបានណាញោមគឺអត់មានប្រាថ្នានៅកាមគុណអត់មានកាមគុណនៅក្នុងសន្តានចិត្តរបស់លោកទេអត់ណារូបអីទាំងអស់ហ្នឹងបាទស្អីក៏លោកឆាន់ដែរមានដូចយើងអោបប្រៃណាស់សាប់មកអីហើយទី2ទោសាវាហោអន្តិទោសវិនិយយបដិបណ្ណោមានន័យថាជាអ្នកអស់ទៅនៅទោសៈជាអ្នកអស់ទៅនៅកំហឹងនៅគំនុំគំគួនខឹងស្អប់ឯហ្នឹងអស់ទៅលីអស់លីមកទើបតែចេញពីនិរោធហ្នឹងយោអស់លីព្រោះនិរោធសមាបត្តិហ្នឹងឬក៏ជាអ្នកកំពុងប្រតិបត្តិដើម្បីអស់ទៅនៅទោសៈប៉ុន្តែព្រះមហាកស្បៈហ្នឹងលោកអស់មិនកំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅទូសាគឺលោកអស់ព្រោះលោកទៅចេញពីនិរោធនេះទៅចេញពីនិរោធសមាបត្តិគឺអស់ទៅនៅទូសាហ្នឹងឯងហើយទី3មោហាវិញហោន្តិមោហវិនិយយបដិបណ្ណោជាអ្នកអស់ទៅនៅមោហៈឬក៏កំពុងប្រតិបត្តិដើម្បីអស់ទៅនៅមោហៈព្រះកាសបៈហ្នឹងគឺលោកអស់ទៅនៅមោហៈហ្នឹងមោហៈលោកឡើយមានព្រោះមោហៈហ្នឹងខ្ញុំយល់ហ្នឹងមោហៈហ្នឹងមោហៈហ្នឹងវង្វេងវង្វេងហ្នឹងគឺអវិជ្ជាព្រោះអវិជ្ជាគឺការងងខ្លៅការវង្វេងហើយងងខ្លៅវង្វេងហ្នឹងគឺសំដៅយកអ្នកណាដែលនៅមាននៅមិនទាន់ចាក់ធ្លុះនៅចាក់តុអរិយសច្ចៈហ្នឹងមិនទាន់មើលឃើញនៅទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហ្នឹងនៅតែមិនទាន់នឿយណាយក្នុងភពចង់កើតចេះចង់កើតចុះចង់បាននេះចង់បាននោះណាយោ
ហើយចង់សុបាយហឺហានៅក្នុងភពនឹងចង់កើតជាមនុស្សចង់កើតជាទេវតាហ្នឹងសត្វតែមោហៈហ្នឹងមិនទាន់អស់ទេណាញោមបើហើយចំពោះព្រះរហន្តគឺថាលោកលែងចង់កើតដែរលោកលែងវង្វេងនៅក្នុងភពនៅក្នុងវិលវដ្តសង្សារហ្នឹងហើយអស់លែងលែងកើតលែងស្លាប់តែស្លាប់ពីជាតិនឹងទៅគឺថាលែងកើតទៀតណាលែងកើតលែងស្លាប់វិញអត់ព្រះនិព្វានបាទចូលព្រះនិព្វាននឹងហៅថាលែងមានមោហៈហើយបើថាយើងនៅតែចង់កើតយើងចង់បាននេះបាននោះគឺថាយើងនៅតែមានមោហៈណាយល់មកអញ្ចឹងយើងដឹងខ្លួនយើងមិនមែនគ្រាន់តែទិញធម៌ចាំរួតមាត់ទេសនាពីរោះគេសួរអីក៏មិនតល់ថាអស់មោហៈលែងមានអវិជ្ជាមិនមែនចឹងទេយល់មកនឹងគ្រាន់តែជាការចាំគ្រាន់តែជាការយល់ទេប៉ុន្តែជាការលះឯណោះដែលលះអស់នៅវដ្តសង្សារលះអស់នៅកិលេសលះអស់នៅកិលេសតូចកិលេសធំកិលេសកដាលណាញោមលះអស់លីញោមបានឃើញតែចតុរេសច្ចៈនឿយណាយនៅក្នុងភពបានហៅថាអ្នកមានវិជ្ជាព្រោះអ្នកមានវិជ្ជាអ្នកលែងមានអវិជ្ជាអ្នកលែងមានមោហៈហ្នឹងអញ្ចឹងធ្វើទៀនបានផលាអានិសង្ច្រើនប្រកបទៅដោយអង្គ6ណាយើងណាទី1អ្នកឲ្យមាន3ហើយអ្នកទទួលក៏មាន3អ្នកឲ្យសบายរីករាយនៅពេលមុនឲ្យហើយនៅពេលកំពុងឲ្យក៏សบายរីករាយហើយឲ្យរួចហើយក៏សบายរីករាយហើយយើងពិចារណាមើលខ្លួនឯងណាពេលមុនឲ្យសบายអត់ហើយពេលកំពុងឲ្យសบายអត់ហើយដល់ពេលឲ្យរួចហើយសบายអត់សบายបើញោមធ្វើទៀនប្រកបទៅដោយអង្គទាំង3សบายរហូតហើយសบายខ្លាំងដូចជានាងតុកតធីតាហ្នឹងគឺញោមបានបនចាណាញោមហ៎បានទៅហើយសบายអង្គុយមើលទៅឃើញតែកូនឆ្នាំរហូតហ្នឹងទេដល់សบายដល់ណែអត់ឆ្នាំសบายគាត់មក3ឡើងគាត់ហើយមួយទៀតគឺអ្នកទទួលទៀនញោមហ៎អ្នកទទួលទៀនគឺមានអង្គ3មកមានអង្គ3គឺថាអ្នកនឹងអស់នៅរាគៈឬកំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅរាគៈទី1ទី2អ្នកនឹងអស់នៅទោសៈឬក៏កំពុងប្រតិបត្តិដើម្បីអស់ទៅនៅទោសៈហើយទី3អ្នកនឹងអស់ទៅនៅមោហៈឬកំពុងប្រតិបត្តិដើម្បីអស់ទៅនៅមោហៈយល់មកអញ្ចឹងការធ្វើទៀនល្អទាំងសងខាងអ្នកឲ្យក៏ល្អអ្នកទទួលក៏ល្អប្រកបទៅដោយអង្គទាំង6ហ្នឹងគឺថាបានបុណ្យបានសសរច្រើនណាស់ហើយញោមបានទៅកើតនៅឋានសួគ៌បើស្លាប់ទៅណាញោមណាក៏អស់បុណ្យអស់សសរទៅបានកើតឋានសួគ៌បានបុណ្យសសរច្រើនណាស់អញ្ចឹងញោមមើលរឿងហ្នឹងនាងតុកតាធីតាមានតែបាយក្តាំងតាមែនមានបាយល្អល្អរញោមចឹងឯណាបាយក្តាំងអាចកាត់តាមសួរបានចុះកំរំយើងទៅណាយើងមានបាយល្អមែនមានរបស់របរល្អមែនប៉ុន្តែវាអាស្រ័យទៅលើអ្នកឲ្យវាអាស្រ័យទៅលើអ្នកទទួលញោមណាចិត្តយើងទៀតបងហ្នឹងចិត្តយើងហ្នឹងចិត្តប្រកបដោយអង្គទាំង3នោះហើយអ្នកទទួលប្រកបដោយអង្គទាំង3ណាញោមចឹងបើអ្នកទទួលប្រកបដោយអង្គទាំង3អ្នកធ្វើទៀនប្រកបដោយអង្គ3ញោមបានផលាណែសងច្រើនណាស់ញោមណាបើឲ្យមួយទៀតរឿងដែលសកទេវរាជមកសុំដាក់បាតព្រះមហាកស្បៈហើយព្រះមហាកស្បៈមានពលិកាថាហេសកទេវរាជ
គុំមកផ្លន់បុណ្យរបស់គេហេតុអីបានជាព្រះមហាកស្សបនិយាយចឹងយល់បុណ្យនឹងនាងទុគតធីតាមិនទាន់ដាក់បាទេហើយនៅពាក់កណ្ដាលផ្លូវហ្នឹងមិនទាន់បានមកដល់នាងទុគតធីតាផងហ្នឹងបន្ទូលរបស់សកទេវរាជនាងនោះអត់បានដាក់វិញចឹងហ្នឹងហើយមិនបានជាព្រះមហាកស្សបធម្មគុំមកផ្លន់បុណ្យរបស់គេអូស្កតេវរាជនឹងដឹងថាព្រះកស្សបៈចេញនិរោធសមាធិនឹងមកធ្វើនឹងព្រះមហាកស្សបៈទៅនឹងបានផ្នែកយ៉ាងបានបានសម្រាប់អញ្ចឹងទៀតមិនកថាបុណ្យរបស់គេបើនាងនឹងមិនតាន់ដាក់បានផងនោះនាងអត់តាន់ដាក់បានន័យថាព្រះកស្សបៈនឹងបំណងប្រតិរបស់ព្រះអង្គនឹងទៅកន្លែងរបស់គេនាងនាងស្អីតុកតៈនឹងហើយគេណាបើទទួលមកស្កតេវរាជទៅព្រះអង្គមិនបានទៅប្រោះនាងនោះបងយំយំមានប្រសាសន៍ត្រូវយំគិតមើលព្រះមហាកស្សបៈពេលដែលចេញនិរោធសមាបត្តិភ្លាមនោះលោកកម្មាលមើលថាអ្នកណាគួរទៅប្រុសទៅមើលមើលឃើញហើយឃើញនាងទុគតធីតានឹងហើយក៏សម្រេចចិត្តថាអញទៅប្រុសនាងនឹងអត់មានទៅណាទេទៅគឺទៅប្រុសនាងនឹងមានន័យថាម៉េចមានន័យថាបន់នឹងបន់តែព្រះមហាកស្សបៈត្រូវឲ្យត្រូវប្រុសនឹងណាគឺថាព្រះមហាកស្សបៈបានសម្រេចប្រតិយរួចហើយថាឲ្យនាងនឹងតែមានឲ្យទៅពីណាទេអញ្ចឹងបន់សម្រេចអំពីអីយល់បន់សម្រេចទៅលើអំពីចិត្តបន់សម្រេចអំពីចេតនាចេតនាហង្ភិក្ខវេបញ្ញាណាអញ្ចឹងព្រះមហាកស្សបៈមានចេតនាមានបំណងមានប្រាថ្នាមើលឃើញច្បាស់ថាឲ្យបុណ្យនឹងទៅទុគតធីតាមិនឲ្យទៅពីណាអញ្ចឹងបើលោកមានប្រាថ្នាលោកមានចេតនាអញ្ចឹងមានន័យថាបុណ្យនឹងបានទៅដល់នាងរួចហើយអញ្ចឹងយល់បុណ្យនឹងបានទៅដល់នាងរួចហើយបុណ្យណាបុណ្យនឹងបានទៅដល់នាងរួចហើយបុណ្យបានផងនឹងបានហើយបុណ្យដែលកើតចេញអំពីព្រះមហាកស្សបៈណាណានាងនឹងទទួលហើយនាងមិនទាន់បានទទួលទេក៏ប៉ុន្តែបានការសម្រេចចិត្តពីព្រះមហាកស្សបៈនឹងហើយមានន័យថាវាចេញទៅរហូតវាច្បាស់ទៅរហូតណានៅតែខាងនាងទៀតទេទាន់ដល់គាត់ថាតម្រង់ទៅហើយប៉ុន្តែគាត់មិនទាន់ដល់នាងនឹងហ្នឹងតម្រង់ទៅហើយដូចជាញោមជិញមកវត្តអញ្ចឹងមកថ្ងៃសិលអញ្ចឹងគឺថាធ្វើចង្ហាន់ធ្វើអីគ្រប់បែបយ៉ាងទៅរៀបចំទុកដាក់គឺថាប្រាថ្នារបស់ញោមចេតនារបស់ញោមគឺបាញ់ឈ្មោះគឺថាបាញ់ឈ្មោះមកវត្តហ្នឹងហើយទោះបីជាមានរឿងរ៉ាវផ្សេងក៏អត់ទៅដែរអត់ទៅទេព្រោះចិត្តបំណងមកហ្នឹងហើយហ្នឹងគឺថាវាត្រាច់ជាបន់វាកាត់ចេញពីញោមហើយប៉ុន្តែញោមតោះមកដល់អាត្មាបើមកដល់អាត្មាបើអាត្មាទទួលហ្នឹងគាត់គិតមុនហើយបាត់ទៅហើយណាត្រង់ថាថ្ងៃហ្នឹងត្រូវទៅទៅទោះបីមានយ៉ាងម៉េចក៏មិនដែរព្រោះចិត្តកងមកវត្តហើយបងវត្តណាយកណាចាំហើយគេចែកចែកលុយអេមិនទៅទេចិត្តកមកនេះហើយគឺមកអញ្ចឹងព្រះមហាកស្សបៈហ្នឹងថាអញ្ចឹងព្រោះបុណ្យហ្នឹងព្រះមហាកស្សបៈមានចេតនាឲ្យទៅទុគតធីតាហើយអញ្ចឹងអ្នកណាអាចមកផ្ដន់អាចមកយកបានទេព្រោះចិត្តយើងដោតតែយ៉ាងណាចាអត់អាចនេះបានអញ្ចឹងហើយបានជាព្រះមហាកស្សបៈមានពុទ្ធិកាថាកុំមកផ្លន់បុណ្យរបស់គេព្រោះព្រះអង្គមានចេតនាប្រាថ្នាឲ្យនាងនោះហើយបានយល់មកចា៎វាចេញទៅហើយប៉ុណ្ណឹងសិនបានយល់ណាអញ្ចឹងសរុបសេចក្តីមកនាងទុគតធីតានឹង
ពិតមែនតែក្រពិតមែនតែមានតែបាយក្តាំងប៉ុន្តែបានផលាអានិសង្សច្រើនណាស់អញ្ចឹងព្រឹត្តីនៃពុទ្ធសាសនាមិនមែនសំដៅយកតែវត្ថុថ្លៃធ្នូវត្ថុល្អល្អតែមានតម្លៃដែលយើងគ្រប់គ្នាស្គាល់ថារបស់នឹងថ្លៃណាយកធ្វើបន់បានបន់ច្រើនមិនមែនតែប៉ុណ្ណឹងទេញោមគឺថាសំខាន់បំផុតគឺរបស់ណាដែលខ្លួនឯងមានហើយរបស់នឹងវាមានតម្លៃបំផុតសម្រាប់ខ្លួនយើងឃើញណានាងនឹងមានបាយក្តាំងតែមានតម្លៃបំផុតសម្រាប់នាងស្មានជីវិតរបស់នាងជាផ្ទះគេទេហើយម្ចាស់ផ្ទះឲ្យបាយក្តាំងថានាងនឹងបរៀបនឹងបរិភោគខ្លួនឯងហើយប៉ុន្តែទទួលឃើញព្រះមហាកស្បៈនិមន្តមកក៏ដូចថាមានចិត្តចិត្តថាទោះបីអាត្មាអញខ្លួនអញនឹងស៊ីបាយក្តាំងនឹងក៏មិនរួចបានប្រហែលថ្ងៃនឹងដែរម្ល៉េះហើយត្រូវបរិច្ចាគបាយក្តាំងប្រគេនទៅព្រះមហាកស្បៈនាងនឹងដូចថាមានចិត្តសទ្ធាត្រង់ហ្នឹងហ៎បងសុខចិត្តអត់ខ្លួនឯងអញ្ចឹងបានថាចង់សង្កត់ធ្ងន់ថាចំពោះរបស់ដែលមានតម្លៃបំផុតទោះបីជារបស់នឹងមិនថ្លៃសម្រាប់អ្នកតន្ត្រីក៏ដោយប៉ុន្តែវាថ្លៃសម្រាប់យើងណាញោមព្រោះយើងមានអាវតែមួយណាយើងមានអាវតែមួយបើអត់ពីអាវនឹងទៅគឺយើងអត់មានអីទេគឺមានតែអាវមួយហ្នឹងអញ្ចឹងបើយើងយកអាវមួយទៅធ្វើទៀនណាអាវហ្នឹងគឺមានតម្លៃសម្រាប់យើងណាដូចជាបាយក្តាំងយើងដែរនាងមានតែបាយក្តាំងហ្នឹងឯងកណាគឺពេលហ្នឹងសុធានាមិនខ្លាំងណាខ្លាំងមែនតើហ្នឹងឯងបានហាច់បរិការបាយក្តាំងបានបើល្មមល្មមទៀនហ្នឹងចាអេអញកុំតែឃ្លានផងសារមនេះអត់ទេអញ្ចឹងការដែលធ្វើទៀនបានផលាអានិសង្សច្រើនប្រកបទៅអង្គ6ដោយថ្មបានតាមតោខាងដើមហើយការដែលធ្វើទៀនរបស់ដែលមានតម្លៃបំផុតយើងធ្លាប់ដឹងមកថាឲ្យរបស់ល្អបានរបស់ល្អណាញោមណានាងនឹងឲ្យបាយក្តាំងក៏ប៉ុន្តែបានផលាហើយសំខាន់ឯងអីក៏ទៅកើតឋានសួគ៌គាត់បាយក្តាំងហ្នឹងបាយក្តាំងព្រោះបាយក្តាំងមានតម្លៃសម្រាប់នាងណាតម្លៃសម្រាប់ជីវិតនាងដែរនាងសុខចិត្តដាច់អញ្ចឹងបានញោមត្រូវយល់អំពីទ្រឹស្ដីនៃពុទ្ធសាសនាតើពុទ្ធសាសនាឲ្យតម្លៃទៅលើស្អីណាឲ្យតម្លៃទៅលើរបស់ដែលមានតម្លៃបំផុតសម្រាប់យើងទោះបីអ្នកដទៃអត់មានតម្លៃក៏ដោយណាឲ្យតែយើងមានតម្លៃរបស់នឹងមានតម្លៃសម្រាប់យើងណាយើងហ៊ានលះបង់របស់នឹងអាចធ្វើជាទានឲ្យអ្នកដទៃរបស់នឹងមានតម្លៃណាមិនបានថាឲ្យតល់បងអញប្អូនអញម៉ែអញអ្នកដទៃដទៃគេឲ្យតម្លៃបានរបស់នឹងមានតម្លៃទេចាំបាច់ថាអ្នកដទៃប្រសាថាអូរបស់នេះមានតម្លៃចាំប្រគេនរបស់នេះអត់ទេកំអត់ទេបងយើងគិតអំពីរបស់យើងនោះវាមានតម្លៃសម្រាប់យើងប៉ុណ្ណាណាក្រណារបស់នឹងយកធ្វើទានគឺបានផលានៅសងច្រើនណាហើយបានផលានៅសងច្រើនប្រកបទៅដោយអង្គ6បើយើងបានបន់ច្រើនណាញោមក៏ទៅអង្គ6នឹងឯងអញ្ចឹងសូមចម្រើនពរញោមប៉ុណ្ណឹងឲ្យយល់ថាឯតលមានមហោបនេះបានទៅវត្តតលមានអមហោបនោះបានទៅវត្តអញ្ចឹងគឺថារបស់ណាដោយឲ្យតែញោមមានគឺថាញោមអាចធ្វើបន់បានញោមជ្រះថ្លានៅក្នុងចិត្តធ្វើបន់បានហើយហើយចំពោះប្រសងលោកឆាន់ឬក៏លោកមិនឆាន់គឺបនកាលពីលោកហើយយើងប្រកេនលោកហើយកណាអត់មានទំពិនខាងនឹងទេលោកព្រីវលោកឆាន់រឿងរបស់លោកប៉ិនដឹងតាប្រកេនដឹងតាបានហ៎ហើយដូចអាត្មាឯងថ្ងៃហ្នឹងដល់ឃ្លានយោនេះណាមកឆាន់តានេះអស់ពេលកដាលនៅឃើញឆ្នាំណាអញ្ចឹងបងអាត្មាមិនបានឆាន់នេះកុំអន់ចិត្តទេខ្ញុំអត់ទេចំពោះកណាអត់បនកាលពីអត់មានលោកដងគេខាងហ្នឹងទេបងនិយាយត្រង់ដងគេថាចូលបានតាំងពីចេតនារបស់ញោមប
បងយើងបានធ្វើមានចេតនាស្មោះត្រង់ទៅហើយគឺបានបន់យើងហ៎ហើយអាត្មាជួនកាលក៏ឆាន់គ្រប់ជួនកាលក៏ឆាន់គ្រប់អស់ហ្នឹងខ្ញុំពុះលោកទូលបាទសូមអនុមោទនាប្រសលផលបន់របស់ញាតិញោមគ្រប់គ្រប់គ្នាបន់នៃការឡើងអំពីការធ្វើទៀនការរសាសិលនិងការភាវនាព្រមទាំងការស្ដាប់នៅពុទ្ធទេសនាក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានសុខបានចម្រើនបានប្រកបដណ្ដោយពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសខៈពលៈព្រមទាំងសម្បត្តិ3ប្រការនោះទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយ